សួស្តីបងប្អូនប្រិយមិត្តជាទីគោរពនិងជាទីរាប់អានទាំងអស់គ្នាគណៈពេលនេះបងប្អូនកំពុងតែទស្សនាវីដេអូរបស់អធិស្រ័យដែលនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការចៃផាតិសិនឬក៏បងប្អូនខ្លះគាត់ហៅថាចៃដ្រាយបាទអញ្ចឹងមានបងប្អូនមួយចំនួនគាត់បានសិតអាប់ Windows ថ្មីហើយគាត់មានដ្រាយតែមួយគឺដ្រាយ C ដូច្នេះគាត់មានដ្រាយ D អញ្ចឹងគាត់ចង់បានដ្រាយ D ទៀតអញ្ចឹងគួរធ្វើបែបណាគឺអត់មានអីពិបាកទេសូមទស្សនាទាំងអស់គ្នាក្នុងពេលនេះអញ្ចឹងបងប្អូនត្រូវមកស្ដាប់នៅលើបាននេះឥឡូវនេះត្រាយរបស់ខ្ញុំមានច្រើនទៅហើយក៏ប៉ុន្តែដោយសារតែការចង់បង្ហាញប្រាប់បងប្អូនទាំងអស់គ្នាអំពីរបៀបនៃការចែកតារាហ្នឹងក៏ធ្វើម្ដងទៀតទៅបាទអញ្ចឹងដើម្បីអាចធ្វើវាបានបងប្អូនគ្រាន់តែមកស្ដាប់នៅលើកុំព្យូទ័រហ្នឹងមកបាទបន្តមកទៀតយកពាក្យថា manage បាទ manage ត្រង់ហ្នឹងគឺរៀបចំបន្តមកទៀតបងប្អូនត្រូវយកពាក្យថា line storage នេះយកពាក្យថា disk management បាទរៀបចំ disk បាទរៀបចំដ្រាយរបស់យើងឲ្យមានរបៀបរៀបរយហ្នឹងឯងបាទបើវាធំមករងចាំវាមកផ្លែតបាទអូខេឥឡូវហើយហើយអញ្ចឹងនៅលើនេះមាន hard disk របស់យើងច្រើនបាទមានច្រើនបាទ50ទៅ hard disk ដែលយើងមាននៅក្នុងហ្នឹងហើយស្រេចអញ្ចឹងបើសិនជាបងប្អូនចង់ចែក hard disk មួយណាឥឡូវយើងមកទីហោថាបើខ្ញុំចែកហ្នឹងបងប្អូនគិតថាបងប្អូនកំពុងតែចែកនៅលើ hard disk បងប្អូនគឺមានតែ drive C មួយហ្នឹងបងប្អូនតែគិតថាអញ្ចឹងណាប៉ុន្តែសម្រាប់ខ្ញុំខ្ញុំមានដល់ទៅច្រើនដូច្នេះខ្ញុំនឹងឧទាហរណ៍ទៅលើ hard disk នេះមួយបាទតែជា hard disk មានតែឯងអញ្ចឹងខ្ញុំចង់ចែកវាជា2បាទឬក៏ជា3ឬក៏អាចថា4 5 6 7តាមដែលបងប្អូនចង់បានក៏ប៉ុន្តែ partition ច្រើនបំផុតដែលអាចធ្វើបាននោះគឺបានត្រឹមតែ16 partition តែប៉ុណ្ណោះបាទអញ្ចឹងបងប្អូនមកស្ដាប់នៅលើ try C បងប្អូនមកបន្តមកទៀតបងប្អូនយកពាក្យថា strength volume បាទ strength volume នេះត្រង់នេះបាទបន្តមកទៀតយើងចាំមក flat បាទអញ្ចឹងត្រង់កន្លែងនេះបងប្អូនត្រូវគិតកាលនីថា10បាទ1000មេស្មើនឹង 1G បាទអាហ្នឹងគឺយើងគិតខ្លីៗក៏ប៉ុន្តែបើយើងគិតយកមែនតែន 1020G បើសំទោស 1024 មេស្មើនឹង 1G បាទអញ្ចឹងបើយើងគិតខ្លីៗ 1000 ស្មើនឹង 1G បាទ 1000 ស្មើនឹងបាទហ្នឹងបាទ 10G អញ្ចឹងឥឡូវខ្ញុំចង់ចែក 50G អញ្ចឹង 500,000 បាទខ្ញុំចែក 500,000 បាទ 50G ឬក៏យើងចែក 100G គឺ10000មេស្មើនឹង 100G បាទអញ្ចឹងយើងវាយមកបាទវាយ1មករី10 100 000 100,000បាទ100,000បាទអូខេ100,000ស្មើនឹង 100G អញ្ចឹងយើងចុចពាក្យថា strength មកប៉ុន្តែពេលដែលយើងចែកប៉ុណ្ណឹងមកបាទអញ្ចឹងបងប្អូនត្រូវគិតថា1000មេស្មើនឹង 1G អញ្ចឹងយើងវាយកន្លែងហ្នឹងគឺវាយជាលេខចំនួនមេមិនមែនវាយជា G ទេបាទអញ្ចឹងបងប្អូនចុចពាក្យ strength មកយើងរង់ចាំមកផ្លែតវានឹងចាប់ផ្ដើមញែកឲ្យយើងហើយបាទនេះបើតែវាចែកហើយហ្នឹងគឺវានឹងលោតផ្ទាំងខ្មៅអញ្ចឹងបាទ 97G បាទវាអត់គ្រប់ 100G ទេដោយសារតែយើងយកខ្វះព្រោះថា 1G ស្មើនឹង 1024 មេដូច្នេះបើយើងយក 1000 គ្រប់អញ្ចឹងគឺវាអត់គ្រប់គ្រាន់ទេប៉ុន្តែมันជាបញ្ហាទេប៉ុណ្ណឹងវាគ្រប់គ្រាន់សម្រាប់យើងប្រើប្រាស់អញ្ចឹងដើម្បីបង្កើតវាបាទព្រោះថាវាអត់ទាន់មាន location របស់វាទេយើងមកស្ដាប់នៅលើវាបន្តមកទៀតយក new បាទ simple volume បាទដែលសារតែវាអត់ទាន់កើឡើងទេគឺនៅពេលដែលយើងទៅខាងក្រៅហ្នឹងគឺវាអត់ទាន់ឃើញវាឡើងមកទេឃើញទេប៉ុន្តែអាកន្លែងលេខនេះវាបានបាត់បង់ទៅហើយដែលសារតែវាចែកមកកន្លែងខ្មៅហ្នឹងអញ្ចឹងដើម្បីវាលោតទៅក្រៅគេឯងគឺយើងមកស្ដាំយកពាក្យថា new simple volume បន្តមក next បាទ next ទៀតបន្តមក next ទៀតបាទបន្តមកកន្លែង label ហ្នឹងបងប្អូនអាចទៅសេឈ្មោះរបស់បងប្អូនត្រូវការបាទទៅសេអីសេទៅបាទនេះដាក់ការ៉េសនបាទ1 2 3 4អញ្ចឹងទៅបន្តមកទៀតជាពាក្យ nick បាទ nick ទៀត
បន្ទាប់មកយកពាក្យ finish អញ្ចឹងវានឹងធ្វើការ format នៅតារាថ្មីមួយនឹងហើយឬក៏ partition ថ្មីនឹងហើយយើងរងចាំមួយផ្លែទៀតគឺជាការស្រាច់បាទឥឡូវនេះវា load បានហើយនេះកន្លែងនេះគឺវាមានសញ្ញាមួយ load ហើយមានន័យថាបញ្ជាក់ថាមានតារាថ្មីមួយបាទនេះ gray zone គឺបានលុបលំមកហើយអញ្ចឹងនេះគឺជាតារាថ្មីឬក៏ partition ថ្មីដែលយើងបានញែកចេញពីហាឌីសមួយផ្សេងទៀតបាទអញ្ចឹងយើងបានពីរអញ្ចឹងដូចបងប្អូនអញ្ចឹងអញ្ចឹងបងប្អូនក៏ដែលកំពុងតែប្រើប្រាស់ Windows បាទ Windows Drive C ហ្នឹងគឺយើងបងប្អូនអាចចែក partition មួយចំនួនទៅឲ្យ Drive D ណាដើម្បីឲ្យវាមានកន្លែង stock ទុកអីអីអញ្ចឹងទៅបាទហើយមួយវិញទៀតបើសិនជាយើងចង់បរួមវាឲ្យចូលគ្នាទៅវិញធ្វើម៉េចបាទយើងមកស្ដាំនៅលើអាដែលយើងចែកមុនហ្នឹងយកវាថា delete volume វិញបាទ delete ហើយយក yes sir បាទបន្ទាប់មកទៀតវាលុបទាំងខ្មៅអញ្ចឹងបន្ទាប់មកយើងចង់បញ្ចុះនេះធ្វើម៉េចម៉ៅស្ដាំនៅលើអាពណ៌ខៀវនឹងឲ្យស្រាច់ហ្នឹងយកពាក្យថា extend volume បាទបាទ extend ហ្នឹងមានថាលាតដដាងឬក៏បញ្ចុះគ្នាបាទ extend volume វិញមកបាទយកនេះទៀតនេះទៀតនេះទៀតបាទអញ្ចឹងវានឹងបញ្ចុះអាខ្មៅមិញហ្នឹងចូលមកក្នុងជាមួយនឹងអាពណ៌ខៀវវិញអញ្ចឹងវាធ្វើអាពណ៌ខៀវហ្នឹងទៅជាមួយ drive វិញឬក៏មួយ partition វិញបាទអញ្ចឹងរបៀបនៃការចែក drive ឬក៏ដាក់ drive ចូលទៅក្នុង hard disk មួយវិញគឺតែប៉ុណ្្នឹងឯងគឺមិនមានអីពិបាកទេបងប្អូនដែលមានចម្ងល់និងសំណួរផ្សេងៗអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះហើយសូមធ្វើការជួយ share ផងបាទបងប្អូនយល់ថាល្អនិងមានប្រយោជន៍ពីខ្ញុំបាទតារា Finance